តែបុកល្ហុងនេះឆ្ងាញ់អូចំណាក់ក្រុតនេះក្រុតអើយក្រុតនេះគឺក្រុតខ្លួនឯងទេអត់បានយើងអត់បានយកមកពីកន្លែងទិញបុកល្ហុងទេគឺយើងដាក់ខ្លួនឯងក្រុតនេះហើយមានអូមានក្តាមប្រៃអូតាគៀបធំធំណាមានក្តាមប្រៃណាហើយផ្លេចមិនបានណាគឺនំបញ្ចុកយ៉ាងនេះនេះនំបញ្ចុកហើយនិយាយមកក្តាមប្រៃវិញបងប្អូនណាអូបងល្ហុងច្រឡំក្តាមប្រៃនិយាយខុសហើយនេះមិនក្តាមប្រៃក្តាមប្រៃហើយមើលទៅគៀបគេខ្ញុំចូលចិត្តមែនតើរឿងរបស់ផ្អាប់ហើយខ្ញុំបុកល្ហុងចឹងចឹងគឺចូលចិត្តណាស់នេះក្តាមប្រៃខ្ញុំទៅទិញខាងក្រៅទេគឺអត់បានបុកខ្លួនឯងទេលើកនេះគឺខ្ញុំទិញខាងក្រៅហើយយើងមាននំចុកមានបុកល្ហុងហើយអត់មានបន្លែច្រើនទេគឺនៅផ្ទះខ្ញុំនោះគឺមានតែក្របទេហើយខំតែនិយាយគឺស្រាប់តែមកច្រើនខ្លះអញ្ចឹងមិនញ៉ាំទាំងអស់គ្នាហើយម្ចាស់ហ្នឹងគឺខ្ញុំញ៉ាំតែឯងទេគ្រូសាខ្ញុំក៏អត់ញ៉ាំទេអញ្ចឹងខ្ញុំញ៉ាំតែឯងមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាមានបុកហុងមានអីចឹងនេះហើយមាននំចុកឥឡូវខ្ញុំញ៉ាំឯណាចាក់ខ្ញុំញ៉ាំហើយគឺអូខំតែនិយាយក៏ខ្ញុំស៊ីទឹកមាត់ដែរឥឡូវយើងញ៉ាំហើយណានេះតែតែអត់ដូចចានយកនេះក្របពេញអស់ទេអូឆ្ងាញ់ណាស់អូអត់ទៅញ៉ាំចេះគឺចូលចិត្តមែនតើនេះហាអឺចាដាក់តាមគឺយើងដាក់ផប់នឹងទៅពីសាខ្ញុំត្រូវបណ្ដឹងខ្លាំងតែគាត់កាត់អានេះគឺប្រអប់យើងដាក់ល្ហុងហ្នឹងខ្ញុំចាក់នំចុកយើងចូលទៅខ្ញុំសិនឡើងខ្ញុំញ៉ាំអត់ទៅខ្ញុំទៅសិនខ្ញុំចុកខ្ញុំគឺអត់វាអាកាសពីអាកាសពីទៅគឺអត់បាត់ហ្នឹងកាមេរ៉ាស៊ីនេះណាខ្ញុំមុខខ្ញុំគឺបែបហ្នឹងឯងព្រោះខ្ញុំចូលចិត្តដាក់របស់ប្រអប់គាត់ថាបុកល្ហុងឬក៏ទឹកប្រហុកឬក៏ម្ទេសអីគឺចូលចិត្តមែនតើខ្ញុំស្ទើរម្ទេសបន្តិចអញ្ចឹងខ្ញុំទៅយកម្ទេសដែរម៉ែខ្ញុំក៏ផ្ញើពីស្រុកចឹងទៅខ្ញុំយកមកហូបហើយខ្ញុំបានយកម្ទេសម្ដងហើយតែតែតែម្ទេសម្ទេសធម្មជាតិចាគឺបែរមកពីផ្ទះខ្ញុំម៉ែខ្ញុំក៏ដាំចឹងទៅក៏បានតែផ្ញើមានបន្លែច្រើនទៀតតែខ្ញុំអត់បានចាចឹងខ្ញុំនិយាយពីម្ទេសសិនម្ទេសអើយម្ទេសនេះម៉ែខ្ញុំក៏ដាំបានតែពីរដើមតែផ្លែច្រើនមែនទែនតែសានអើយក៏បេះមកឲ្យខ្ញុំព្រោះខ្ញុំចូលចិត្តអាម្ទេសហឹររបស់ហុងហើយនឹងរបស់ប៉ាប់អីគឺខ្ញុំចូលចិត្តមែនទែនជាពិសេសម្ទេសខ្ញុំចូលចិត្តហូបហឹរដែរចឹងប៉ុន្តែគុំចៃមកមកខ្ញុំមើលនេះហូបម្ទេសហើយនឹងរបស់ផ្អាប់ដូចជាអីអីចឹងបុកល្ហុងអីអីចឹងគឺឡើងមកដូចខ្ញុំចឹងមួយទៅមុខខ្ញុំទៅដល់ហើយប៉ុន្តែបីរបស់ខ្ញុំចូលចិត្តតបានតិចមែនទែនប៉ុន្តែនៅតែចង់ហូបរហូតឥឡូវនេះម្ទេសម៉ែខ្ញុំក៏បានផ្ញើមកឲ្យប្រហែលជាពេលម្សិលមិញនិងម្សិលមួយថ្ងៃប៉ាខ្ញុំក៏បានមកពីស្រុកចឹងទៅក៏បានយកមកឲ្យមានដូចជាបន្លែក៏ផ្ញើមកពីផ្ទះច្រើនមកដែរនោះមិនមែនតែមុខមានស្អំស្លឹកបាមានតាពាំងមានផ្ទីមានត្រប់ញមានត្រួយអំពិលឲ្យតាប៉ាខ្ញុំមកម្ដងម្ដងគឺតែងតែម៉ែខ្ញុំគាត់បេះប្រែមកពីផ្ទះឲ្យឲ្យកូនយកមកហូបរហូតដែរអញ្ចឹងអរគុណមែនទែនហើយម៉ែនិងប៉ាដែលបានយកមកឲ្យអញ្ចឹងណាហើយអឺតែនេះគឺតែធម្មជាតិមានប្រាប់យើងនេះព្រោះយើងដាំហើយយើងហូបខ្លួនឯងអញ្ចឹងទៅគឺវាល្អមែនទែនឥឡូវយើងមកញ៉ាំបុកហើយយើងតទៀតរហូតដល់ស្ទើរហើយគឺអត់សូវឆ្ងាញ់ទេអញ្ចឹងយើងត្រូវការហើយបន្តិចមិនឆ្ងាញ់ខ្ញុំខានហូបមកហូបម្ទេសរៀងយូរដែរអញ្ចឹងហូបដែរតែហូបតិចតិចអត់ដល់ឥឡូវបើម៉ែខ្ញុំក៏ផ្ញើម្ទេសនេះមកអូយនិយាយមែនម្ទេសនេះបងប្អូនមើលម្ទេសនេះអូគឺហឹរមែនទេហើយឡើងខ្ញុំអត់សូវហូបហឹរដែរមួយរយៈនេះខ្ញុំហូបដែរហូបតិចតិចចឹងណាអត់ដូចពីមុនពីមុនខ្ញុំហូបខ្លាំងឥឡូវខ្ញុំសូវហូបហឹរមែនទេព្រោះខ្ញុំរៀនកាត់បន្ថយហឹរដើម្បីឲ្យមុខខ្ញុំរៀងអត់មុនចឹងតែឥឡូវអត់ទេបានរបស់មកទៀតហើយគឺញ៉ាំជាតិហើយឃើញម្ទេសជួយជួយចឹងណាបងប្អូនគឺហឹរមែនទេណាជាពិសេសអាម្ទេសអើយអាហ្នឹងនៅខាងបងប្អូនគេហៅមកខាងខ្ញុំគឺគេហៅថាម្ទេសអិចសាក់ម្ទេសមិនម្ទេសហ្នឹងគឺគេហៅថាម្ទេសអិចសាក់ណាខ្ញុំអត់សូវខានហូបម្ទេសហឹរយូរចឹងទៅគេរៀងហឹរហូបដែរតែហូបដូចឥឡូវទេឥឡូវឥឡូវគឺអើយ អត់សូវហូបតែម្ដងហូបដែរតែហូបតិចតិចព្រោះគ្រួសារខ្ញុំក៏អត់សូវចិត្តចិត្តហឹរទី1ទី2គឺរបស់ផ្អាប់គឺគាត់អត់ចូលចិត្តទេមានតែខ្ញុំឯងចូលចិត្តមែនទេអញ្ចឹងអញ្ចឹងអញ្ចឹងអីគឺចូលចិត្តណាស់គ្រួសារខ្ញុំអត់ចូលចិត្តទេឥឡូវគឺញ៉ាំក្តាមក្តាមព្រៃអូគោលដៅយើងគឺអស់ហើយអញ្ចឹងនៅតែទេទេយើងញ៉ាំតែអត់អត់អញ្ចឹងទៅគឺអរគុណបងប្អូនមកសិនឆ្លៃណាដែលនាងខ្ញុំនិយាយខុសលើលោកអីសូមអភ័យទោសផងណាអរគុណ bye bye.